បាទសូមស្វាគមន៍ម្ដងទៀតមកកាន់វីដេអូរៀន IT ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតដែលទាក់ទងជាមួយនឹង Microsoft Office Word ណាអូខេតោះយើងបើកឯកសារយើងមកអូខេឥឡូវយើងមានឯកសារអញ្ចឹងហើយប៉ុន្តែខ្ញុំថាដូរឯកសារថ្មីមកយើងចុច Control + N ឬ File Menu យកពាក្យ New ណាស់បន្តមកយក Blank Document ណាស់អូខេតោះឥឡូវយើងបានឯកសារមួយថ្មីជ្រើងណាឯកសារមួយថ្មីជ្រើងអូខេត្រង់ចំណុចនេះគឺយើងនឹងប្រើប្រាស់មេរៀនមួយឧទាហរណ៍ថាយើង link មានតែយើងចង់សរសេរអក្សរលើនេះដើម្បីជួយបើកកម្មវិធីណាមួយដើម្បីយកមកប្រើប្រាស់អូខេឥឡូវខ្ញុំសរសេរសាកមើលឧទាហរណ៍ថាបើកមើលនឹង dictionary ឧទាហរណ៍យ៉ាងណាសិនណារីបើកមើល dictionary អានេះបើកឯកសារយើងសេមកបើកឯកសារឈ្មោះឯកសារមកបើកឯកសារមេរៀនយ៉ាងណាមេរៀនទី2អញ្ចឹងមកឧទាហរណ៍អញ្ចឹងពេលដែលយើងយកមកចុចលើនេះនេះយកចុចលើអាពាក្យទាំងអស់នេះវានឹងបើក dictionary យើងបើកឯកសារមេរៀនទី2អញ្ចឹងយើងចុចលើនេះវានឹងបើកឲ្យយើងអញ្ចឹងដើម្បីភ្ជាប់ដំណរនឹងតើយើងធ្វើយ៉ាងដូចម្ដេចអូខេតើយើងសិក្សាទាំងអស់គ្នាអញ្ចឹងទី1យើងយកមកចុចលើ insert នេះមកយើងសេអសធម្មតាដូចខ្ញុំនេះមកបន្ទាប់មកយើងយក hyperlink នេះ hyperlink អញ្ចឹងដើម្បីភ្ជាប់ hyperlink នេះបានយើងត្រូវ select លើវានេះ select លើអសរបស់យើងនេះមកនេះ select អញ្ចឹងមកបន្ទាប់មកយើងយកមកចុចលើ hyperlink នេះចុចមកត្រង់កន្លែងនេះគឺយើងរើសយកប្រភេទ document របស់យើងណាឥឡូវឧទាហរណ៍ថាយើងចង់បើកឯកសារចង់បើក dictionary អញ្ចឹងយើងមើលថាតើ dictionary យើងនៅកន្លែងណាឥឡូវយើងរកមើលសិនតើ dictionary យើងនៅកន្លែងណាណាឥឡូវយើងរកមើល dictionary ដូចខ្ញុំដាក់នៅកន្លែងណាចេះនៅលើ desktop លើ desktop dictionary អញ្ចឹងយើងបើក desktop មកឃើញមាន dictionary អត់នេះ dictionary ខ្ញុំសរសេរកូដទេនេះយើងបើ dictionary មួយនេះមកណាអាកូដា dictionary អូខេណាអូខេចាំមួយហើយពេលយើងដាក់មកលើនឹងមកវាបង្ហាញ user យើងឲ្យចុច control ជុំ to click មានយើងយកចុច control ឲ្យជាប់លើ keyboard យើងហើយចុចលេខនឹងមកវានឹង link ឲ្យឥឡូវខ្ញុំចុចសាមើលដាក់ control ពេលដាក់មកលើវាចេញអញ្ចឹងហ៎បើយើងអត់ចុច control ចេញសញ្ញាដៃចុចទេពេលចុច control មកចេញហ៎ឥឡូវចុច control ចុចលើវាមកគេសួរថាយើងបើកអត់យើងបើក continue yes yes យើងបើកឲ្យយើងនេះឃើញទេអញ្ចឹងវានឹងបើក dictionary យើងហើយអញ្ចឹងយើងចង់រកពាក្យក្នុង dictionary នេះយើងវាយចូលមកនៅកន្លែងហ្នឹងវាយចូលមកស្អីក៏បានគេវាយគេ A មក B C មកវា load ឲ្យយើងអាហ្នឹងគេហៅបើក dictionary នេះហើយមួយទៀតយើងចង់ភ្ជាប់ទៅកាន់បើក word ដូចគ្នាឯកសារ word ដូចគ្នាអូខេយើង select លើហ្នឹងយក hyperlink ទៅដែរអញ្ចឹងយើងរកទីតាំងឯកសាររបស់យើងអញ្ចឹងឯកសាររបស់យើងនៅកន្លែងណាឥឡូវឯកសារ desktop ខ្ញុំដាក់នៅលើ desktop មេរៀនទី2របស់ខ្ញុំណានេះមេរៀន IT នេះគេនេះមេរៀនទី2ឧទាហរណ៍ចាអូខេដូចគ្នាមកហ្នឹងអញ្ចឹងដាក់កន្លែងហ្នឹងបន្ទាប់មកជួយ control ជួយ control ឲ្យជាប់មកចុចលើវាវានឹងបើកឯកសារនឹងតែម្ដងឃើញទេឡើងបិទជួយ control ជាប់យូយេនេះបើកតែម្ដងនឹងគឺរបៀបដំណោះភ្ជាប់ទៅបើយើងអាចបើកអីក៏បានដែរកម្មវិធីផ្សេងផ្សេងឬមួយក៏យើងចង់បើកក្រៅពីអាហ្នឹងក៏បានដែរណាហ្នឹងហើយអត់បញ្ហាទេ
អូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះបាទខ្ញុំប្រាប់មួយចំណុចងាយៗណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ